ែខំក្នុងបងចំអស់ហើយប្រលឹងខំស្រឡាញ់ឬមួយខំខឹងខំអីចឹងជាអីម្ល៉េះទេអុយយីហេតុអីក៏លេងខំទ្រាំមិនបានតិចថាខ្មាសគេខំដូចជាគ្មានពេលទំនេរលេងខុសគេលេងតែខំខំអីខំម្លឹងលេងអីចឹងពីបាក់ទ្រាំខាងលើខាងក្រោមខាងឆ្វេងស្ដាំសន្តិស្នាមចងត្រឡើអាយ៉ាថាមកធំទៀតហើយអ្នកអូនណាយឈប់លេងខំទៅថើបគ្នាវិញណាស្រស់ពីពើបាត់មកទៅប្រើច្រមកម្ដងតែលេងតែខំក្នុងបងជាប់អស់ហើយប្រលឹងខំប្រឡាញ់ឬមួយខំខឹងខំអញ្ចឹងជាអីម្ល៉េះទេអុយយីតែតែក៏លេងខំទ្រាំមិនបានតិចថាខ្មាសគេខំដូចជាគ្មានពេលទំនេរលេងខុសគេលេងតែខំខំអីខំលឹងលេងចឹងគីបាងទ្រមខាងលើខាងក្រោមខាងឆ្វេងស្ដាំសុទ្ធតែស្នាមចងប្រឡៅអាយ៉ាថាមកធំទៀតហើយអ្នកអូនណាយឈប់លេងខំទៅថើបគ្នាវិញណាត្រោះពីលទៅបាត់មកទៅប្រើច្រមមកម្ដង